រដ្ឋសន្និការចន្ទចិត្តមេត្រីព័ត៌មានច្បបន្ទរគឺពាក់ព័ន្ធទៅនឹងមហាព្រឹត្តិការណ៍ WWDC របស់ Apple នៅយប់នេះនៅមានការផ្លាស់ប្តូរដ៏ធំសម្រាប់ iPad និង iPadOS នេះបតាមការចែងផ្សាយដោយសារព័ត៌មាន Phone Arena នៅថ្ងៃទី6ខែមិថុនាឆ្នាំ2022នេះ ប្រតិការ WWDC របស់ក្រុមហ៊ុន Apple ត្រូវបានគេដឹងថា Apple ក្រុមហ៊ុននឹងប្រកាសអំពីការអាប់ដេតប្រព័ន្ធប្រតិបត្តិការថ្មីមួយចំនួនដែលតំណងជាការផ្លាស់ប្តូរដ៏ធំសម្រាប់ iPadOS 16នេះបងយងតាមការចេញផ្សាយរបស់សារព័ត៌មាន Phone <imitation> Arena នៅថ្ងៃទី6ខែមីនាឆ្នាំ2022ប្រភពពីលោក Mark German មកពី Bloomberg បានបញ្ជាក់ថាក្រុមហ៊ុន Apple នឹងផ្លាស់ប្តូរមុខងារជាច្រើនរបស់ iPad ម្ដងទៀតជាមួយនឹង iPadOS 16ចំនួនក្រោយនេះរួមទាំងបើកដំណើរការ នៅឲ្យដូចទៅនឹង macOS តែម្ដងដោយការ update ដែលភ្ជាប់មកជាមួយនឹង iPadOS 16នឹងមានសារៈសំខាន់ជាខ្លាំងនឹងធ្វើឲ្យ iPad កាន់តែដូចទៅនឹង laptop ហើយវាមានលក្ខណៈដូចទៅនឹង smartphone តិចតួចប៉ុណ្ណោះតែយ៉ាងណាតាមប្រភពខាងលើมันបានបញ្ជាក់លម្អិតនោះទេតក្កតងទៅនឹងមុខងាររបស់ iPadOS 16ថ្មីនេះដោយវាគ្រាន់តែជាការលេចធ្លាយតក្កតងទៅនឹងការប្រកាសចេញរបស់ Apple ប៉ុណ្ណោះ ប្រធានបកការលេចធ្លីដែលបានរៀបការនេះបង្ហាញថាជិកាពិភពលោក WWDC 2022របស់ Apple នឹងក្លាយជាព្រឹត្តិការណ៍មួយដ៏កក្រើកសម្រាប់អ្នកគាំទ្រ iPad ទាំងអស់រួមទាំង developer ក៏ដូចគ្នាខណៈដែល Apple ក៏ត្រូវបានគេរំពឹងយ៉ាងខ្លាំងផងដែរថានឹងប្រកាសការ update ថ្មីរួមទាំង iOS 16, macOS 13និងផ្នែក hardware ដែលអាចនឹងមកមានដូចជា AR ឬ VR headset ជាដើមក៏បញ្ជាក់ផងដែរថាព្រឹត្តិការណ៍ WWDC នឹង for language ថ្ងៃច័ន្ទទី6ខែមិថុនាវេលាម៉ោង10ព្រឹកម៉ោងនៅ Pacific ដែលត្រូវនឹងម៉ោង1រំលងអាធ្រាត្រឈានចូលថ្ងៃទី7ខែមិថុនានៅស្រុកខ្មែរហើយនឹងធ្វើការផ្សាយផ្ទាល់តាមរយៈកម្មវិធី Apple TV YouTube និងកេះត umpower ផ្លូវការរបស់ Apple បរិយាមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយាមេកុងឡែនផ្ដំជីវិតរីករាយនិងជោគជ័យនៅទីនេះ